នៅលើភពផែនដីយើងនេះមានខ្សែបន្ទាត់អរូបីមួយដែលគេហៅថា International Deadline ដែលត្រូវបានបង្កើតឡើងសម្រាប់ការកំណត់ព្រំដែនរវាងថ្ងៃថ្មីនិងថ្ងៃចាស់ខ្សែបន្ទាត់នេះស្ថិតនៅលើខ្សែស្របទី180ចន្លោះដែនដីរបស់ប្រទេសរុស្ស៊ីនិងរដ្ឋអាឡាស្ការបស់សហរដ្ឋអាមេរិកនិងកណ្ដាលមហាសមុទ្រប៉ាស៊ីហ្វិកគេចាប់ផ្ដើមរាប់ថ្ងៃថ្មីពីខ្សែបន្ទាត់នេះដោយដេញមកឆ្វេងដៃគឺដូចជាដំណើរនៃផែនដីវិលខណៈអ្វីៗនៅខាងស្ដាំដៃនៃខ្សែបន្ទាត់នេះគឺជាថ្ងៃចាស់ឧទាហរណ៍នៅខាងឆ្វេងចូលដល់ថ្ងៃអង្គារនៅថ្ងៃស្ដាំវិញគឺជាថ្ងៃច័ន្ទនៅឡើយទេហើយអ្វីបានជាខ្សែបន្ទាត់នេះមិនត្រង់ស្មើដោយខ្សែស្របទី180តែម្ដងខ្សែបន្ទាត់ International Deadline រត់ពីពលខាងជើងទៅកាន់ពលខាងត្បូងនៃផែនដីហើយបែងចែករវាងអត្តកលខាងលិចនិងអត្តកលខាងកើតប៉ុន្តែវាមិនរត់ត្រង់ស្មើតែម្ដងឡើយគឺកន្លែងខ្លះត្រូវបញ្ឆិតទៅនេះបន្តិចនិងបញ្ឆិតទៅនោះបន្តិចមូលហេតុគឺដោយសារតែដើម្បីបញ្ជៀសកុំឲ្យប៉ះពាល់ដល់ព្រំដែននៃប្រទេសមួយចំនួនដូចជារុស្ស៊ីនិងសហរដ្ឋអាមេរិកជាដើមព្រោះថាបើសិននៅត្រង់ខ្សែស្របទី180តែម្ដងនោះរុស្ស៊ីនិងអាមេរិកក៏ដូចជាប្រទេសប្រជុំកោះនៅប៉ាស៊ីហ្វិកនឹងមានថ្ងៃខ្លះស្ថិតនៅថ្ងៃខុសគ្នាតើនឹងមានអ្វីកើតឡើងនៅពេលអ្នកធ្វើដំណើរឆ្លងកាត់ខ្សែបន្ទាត់ International Deadline នៅពេលអ្នកធ្វើដំណើរឆ្លងកាត់ខ្សែបន្ទាត់ International Deadline ពីខាងលិចចូលទៅកាន់ខាងកើតនោះអ្នកត្រូវដកចេញមួយថ្ងៃហើយប្រសិនបើអ្នកឆ្លងពីខាងកើតចូលទៅខាងលិចវិញគឺអ្នកត្រូវបូកបន្ថែមមួយថ្ងៃយ៉ាងណាមិញភាពខុសគ្នារវាងពេលវេលានៃផ្នែកទាំងសងខាងនៃខ្សែបន្ទាត់ International Deadline គឺមិនមែន24ម៉ោងរហូតឡើយព្រោះគេត្រូវគិតមើលអំពីកតាល្វែងម៉ោងថែមទៀតផងខ្សែបន្ទាត់ International Deadline ពុំត្រូវបានកំណត់ដោយច្បាប់អន្តរជាតិនោះទេប្រទេសនានានៅក្បែរបន្ទាត់International Deadline មានសិទ្ធិក្នុងការជ្រើសរើសនៅថ្ងៃនិងល្វែងម៉ោងដែលពួកគេចង់បានដោយសេរីឧទាហរណ៍នៅពេលសាធារណរដ្ឋ Kiribati ទទួលបានឯករាជ្យពីចក្រភពអង់គ្លេសនៅឆ្នាំ1979ផ្នែកខ្លះនៃប្រទេសប្រជុំកោះដែលលាតសន្ធឹងយ៉ាងវែងនេះគឺស្ថិតនៅចំហៀងខុសគ្នានៃខ្សែបន្ទាត់ International Deadline ដូច្នេះហើយទៅប្រទេសនេះបានសម្រេចចិត្តរំកិលបន្ទាត់ International Deadline ទៅខាងស្ដាំឲ្យផុតតែម្ដងដើម្បីឲ្យប្រទេសរបស់ខ្លួនទាំងមូលស្ថិតនៅខាងឆ្វេងនៃខ្សែបន្ទាត់កាលពីដើមឆ្នាំ1995ចាប់តាំងពីពេលនោះមកគិរីបាទីបានក្លាយជាប្រទេសដែលឆ្លងចូលថ្ងៃឬឆ្នាំថ្មីមុនគេនៅឆ្នាំ2011ប្រទេសដីកោះសាមូអាបានផ្លាស់ប្ដូរពីល្វែងម៉ោង GMT +11 ទៅ GMT +13 វិញតាមរយៈការរំកិលខ្សែបន្ទាត់ International Deadline ទៅខាងស្ដាំដៃធ្វើឲ្យខ្លួនមកនៅខាងឆ្វេងដៃនៃខ្សែបន្ទាត់សាមូអាបានសម្រេចធ្វើបែបនេះដើម្បីសម្រួលដល់ការធ្វើពាណិជ្ជកម្មជាមួយប្រទេសអូស្ត្រាលីនិងប្រទេសនូវែលសេឡង់ហើយប្រទេសដីកោះមួយទៀតគឺទូកេឡាវក៏បានធ្វើតាមប្រទេសសាមូអាក្រោមហេតុផលដូចគ្នានេះដែរតើខ្សែបន្ទាត់ International Deadline ត្រូវបានគេគូសឡើងតាំងពីពេលណាខ្សែបន្ទាត់ស្របទី180ត្រូវបានជ្រើសរើសធ្វើជាទីតាំងខ្សែបន្ទាត់ International Deadline ដោយសារតែវារត់កាត់ភាគកណ្ដាលនៃមហាសមុទ្រប៉ាស៊ីហ្វិកដែលមិនសូវមានមនុស្សរស់នៅច្រើននៅឡើយហើយវានៅមួយចំហៀងទៀតនៃផែនដីបើធៀបជាមួយខ្សែបន្ទាត់ស្របទី0នៃសង្កាត់ Griven ទីក្រុងឡុងរបស់ចក្រភពអង់គ្លេសដែលជាកន្លែងកំណត់ម៉ោង GMT Greenwich Mean Time Zone គួរជម្រាបថាទាំងខ្សែ International Deadline ទាំងម៉ោងសកល GMT រួមនឹងល្វែងម៉ោងទាំង24គឺត្រូវបានបង្កើតឡើងក្នុងអំឡុងសន្និសីទអន្តរជាតិមួយហៅថា International Meridian Conference ដែលបានប្រព្រឹត្តទៅកាលពីឆ្នាំ1884នៅសហរដ្ឋអាមេរិកក្រោមការចូលរួមពីប្រទេសចំនួន26